សុស្ដីបាទសុស្ដីអ្នកទាំងអស់គ្នាជួបមួយ admin នៅ Autodoc Store ហើយថ្មីហ្នឹងគឺរវល់មែនតើដោយសារ admin មានការងារច្រើនហើយមានគម្រោងផលិតវីដេអូបរិញ្ញាជួសជុលរថយន្តដោយខ្លួនឯងអញ្ចឹងអត់សូវបានធ្វើវីដេអូ review អំពីឧបករណ៍ជាច្រើនហើយនៅក្នុងខែហ្នឹងដែរនៅក្នុងសប្តាហ៍ក្រោយៗទៀតគឺ admin មានឧបករណ៍ច្រើនមែនតើសម្រាប់ធ្វើការណែនាំបន្តបន្ទាប់ហើយនៅលើតុហ្នឹងគឺជាឧបករណ៍ THINKSCAN វីដេអូកន្លងទៅគឺ admin បានណែនាំseries THINKSCAN ហ្នឹងគឺច្រើន model មែនតើហើយ model មួយនេះគឺ model មធ្យមមួយទៀតគឺ admin លើកយកមកធ្វើការណែនាំដល់អ្នកគ្នាគឺ THINKSCAN S4 អញ្ចឹងវីដេអូហ្នឹងអ្នកនឹងបានឃើញ admin បើកប្រអប់ហើយនឹងណែនាំអំពីឧបករណ៍សមត្ថភាពមធ្យមមួយនេះអូខេ admin ចាប់ផ្ដើមបើកប្រអប់ឧបករណ៍ scan THINKSCAN S4ជាឧបករណ៍ផលិតដោយក្រុមហ៊ុន Sinca ប្រទេសអាមេរិកបើមើលនៅក្រៅប្រអប់អ្នកទាំងអស់គ្នានឹងបានឃើញពាក្យ Sinca Design ឬបញ្ញាមួយនេះជាឧបករណ៍សមត្ថភាពមធ្យមសំណែននាំសម្រាប់ការងារលឿនឬអ្នករៀនជួសជុលរថយន្តដោយខ្លួនឯង do it yourself មើលលើ sticker គឺ THINKSCAN Plus S4 មានសមត្ថភាព5ប្រព័ន្ធនិងពិសេសគឺមុខងារ reset function ថែមឲ្យ3 5ប្រព័ន្ធនោះមានន័យថាអាច scan បានប្រព័ន្ធ ABS ប្រព័ន្ធពងម៉ាស៊ីនប្រអប់លេខនិងប្រព័ន្ធ body control គឺប្រព័ន្ធខាងក្រោមតួមុខងារបន្ថែម3 reset function គឺ admin នឹងណែនាំនៅពេលបើកប្រអប់រួចរាល់អូខេអូខេនៅក្នុងប្រអប់ THINKSCAN Plus S4 មានទំហំមិនធំមិនតូចមកជាមួយសភៅប្រើប្រាស់គឺមានសារសំខាន់សម្រាប់អានរបៀបប្រើប្រាស់ឧបករណ៍នីមួយៗនិងខ្សែ micro type C ស្តៀងនឹងទូរស័ព្ទទំនើបដែរគឺគេប្រើវាសម្រាប់ដោតឧបករណ៍ចូលទៅក្នុង computer ដើម្បីធ្វើការ update គេនៅនេះគឺ Sinca គេជាក្រុមហ៊ុននាំមកគេហើយជាផ្នែកមួយនៃក្រុមហ៊ុនឡាញ់របស់ប្រទេសអាមេរិកគឺឧបករណ៍ច្រើនមែនទែនហើយមានឧបករណ៍ធំឧបករណ៍ខ្នាត Pro ហើយនិងខ្នាតតូចហើយនិងខ្នាតមធ្យមដូចនេះគឺឧបករណ៍ scan THINKSCAN S02 04 07ហើយនិងប្រភេទផ្សេងៗទៀតដែលទំហំប្រហាក់ៗគ្នាហ្នឹងគឺជាឧបករណ៍ចំណានឡើងសម្រាប់ការងារលឿនសម្រាប់អ្នក DIY គឺអ្នក do it yourself គឺអ្នករៀនជួសជុលរថយន្តដោយខ្លួនឯងផ្សេងៗគឺជាឧបករណ៍ខ្នាតតូចប៉ុន្តែសមត្ថភាពវាគឺផ្ដល់ឲ្យមានកម្រិតនៅក្នុងបានឃើញគឺនៅខាងក្រោយនេះគឺឧបករណ៍ត្រោះស្អាតមែនតើហើយមានប្រដាប់កាន់ដៃអញ្ចេះហើយជាឧបករណ៍មានភាពងាយស្រួលគឺអត់ប្រើថ្មទេអ្នកគ្នាអាចដោតវាចូលទៅកុំព្យូទ័រឬក៏ដោតដោយ OBD tool នេះទៅនឹងឡានគឺវាប្រើថាមពលពីអាគុយឡានតែម្ដងអញ្ចឹងគឺវាមកជាមួយសមត្ថភាព5មុខគឺអាច scan ម៉ាស៊ីនអាច scan ប្រអប់លេខអាច scan ប្រព័ន្ធក្រោមតួគឺ body ហើយនិងប្រព័ន្ធ ABS ហើយនិងពងសុវត្ថិភាពពងប្រព័ន្ធពងហើយក្រុមហ៊ុនបន្ថែមឲ្យមុខងារ reset function 3មុខទៀតគឺ admin នឹងដោតចូលកុំព្យូទ័រនេះបានឃើញអូខេឥឡូវ admin មានកុំព្យូទ័រហើយកុំភ្លេចចូលទៅគាំទ្រពួកយើងគឺ Autodoc Store អាចចូលទៅ YouTube របស់ពួកយើងមើលវីដេអូជាច្រើនអំពីការណែនាំឧបករណ៍បម្រើឧស្សាហកម្មជួសជុលរថយន្តឧបករណ៍ scan ឧបករណ៍គ្រឿងអេឡិចត្រូនិកជាច្រើនអូខេវាមកជាមួយ display ដ៏ស្រស់ស្អាតដូចនេះចុចនៅលើពាក្យ scan យើងនឹងបានឃើញគឺវាមានសមត្ថភាពស្ទើរតែអាច scan បានឡានគ្រប់ម៉ាកគ្រប់ model តែម្ដងជាមួយកម្មវិធីវិភាគរោគសញ្ញាទៅលើម៉ាស៊ីនប្រអប់លេខប្រាំង ABS ពងនិងប្រព័ន្ធ body control គឺប្រព័ន្ធក្រោមតួរថយន្តtablet មិនធំមិនតូច touch screen អាចភ្ជាប់អ៊ីនធឺណិតបានហើយនឹង update និងបញ្ចូលកម្មវិធីថ្មីៗតាមអ៊ីនធឺណិតងាយៗមែនទែនលក្ខណៈពិសេសរបស់វាគឺអាច update បាន free អត់គិតថ្លៃទេឆ្នាំក្រោយឆ្នាំក្រោយមកទៀតឆ្នាំក្រោយមកទៀតអ្នកនៅតែអាច update បានគឺឧបករណ៍ THINKSCAN Plus S4 ហ្នឹងគឺមកជាមួយនឹង reset function សម្រាប់ reset function របស់ក្រុមហ៊ុន Sinca គឺមាន full គឺ28មុខប៉ុន្តែឧបករណ៍ខ្នាតតូចមធ្យមមួយហ្នឹងគឺរោងចក្រfree បានន័យថាផ្ដល់ឲ្យ3មុខសម្រាប់ reset function គឺអ្នកអាចជ្រើសរើសយកបាន3មុខក្នុងចំណោម28មុខហ្នឹងយើងបានឃើញមិនតែ function រហូតដល់ទៅ28មុខក៏ប៉ុន្តែយើងអាចជ្រើសរើសយកបាន3មុខឥតគិតថ្លៃពីរោងចក្រឧទាហរណ៍ដូចជា reset ABS reset core gear reset គុយ reset brake reset brake reset ជាងរ៉េ reset ប្រព័ន្ធ immobilizer sound អ្នកអាចជ្រើសរើសយកបានចំពោះ admin best recommend ហ្មងគឺ reset brake ព្រោះរថយន្តទំនើបសប្តាហ៍ថ្ងៃគឺវាមកជាមួយនឹង module បញ្ជាដែលតម្រូវឲ្យអ្នកបច្ចេកទេសធ្វើការ reset ពេលដែលផ្លាស់ប្ដូរពេលម៉ាស៊ីនពេលដែលធ្វើលំហែទាំដូចជាស្បែកប្រាំងអីចឹងត្រូវប្រើឧបករណ៍ scan ទំនើបដូចនេះ reset កម្មវិធីឡើងវិញកុំឲ្យវាលោតភ្លើងមិនដែលវាខ្វាយនៅលើតាប់ឡូ admin បានយកវាទៅអនុវត្តឡានច្រើនមែនទែនហើយសូម្បីតែឡាន hybrid គឺអាចធ្វើការងារបានអត់មានបញ្ហាទេគឺដើរលឿន smooth និងធានា
អានលេខកូដបញ្ហាលុបលេខកូដបញ្ហា live data ធ្វើការងារជាច្រើនដូចនឹងខ្ញុំបានឃើញលើវីដេអូមួយនឹងអញ្ចឹង THINKSCAN Plus S4 សមត្ថភាព 5000 និងមាន reset function 3 មុខនៅលើ display គឺមានពាក្យ update ងាយមែនតើអ្នកខ្ញុំគ្រាន់ចុចពាក្យ update ចូលទៅគឺអ្នកទាំងគ្នានឹងអាចធ្វើការ update កម្មវិធីថ្មីៗដោយប្រើអ៊ីនធឺណិតហើយចុច click ទៅលើ update ឧបករណ៍នឹងធ្វើការ update ដោយស្វ័យប្រវត្តិនិងបញ្ចូលកម្មវិធីថ្មីៗហ្នឹងចូលទៅក្នុងឧបករណ៍ automatic តែម្ដងឧទាហរណ៍ពេល admin ចង់ update កម្មវិធីណាមួយគឺយើង click លើវាតែម្ដងហើយវានឹងធ្វើការ download automatic ហើយបញ្ចូលឲ្យយើង automatic ងាយមែនតើគឺដូចនេះនឹងខ្ញុំបានឃើញគឺវា download កម្មវិធី Total និង Legacy ដែលស្វ័យប្រវត្តិហើយនឹងបញ្ចូលដោយខ្លួនឯងតែម្ដងទៅក្នុងឧបករណ៍អូខេអ្នកនរគ្នា THINKSCAN S4 អាចរកបាននៅ Autodoc Store ហើយលេខស្ដាប់លើវីដេអូនេះតែទៅadminបានហើយសមត្ថភាពវាដោយ admin បាននិយាយអញ្ចឹងគឺសមត្ថភាពវាមានមកមធ្យមគឺម៉ាស៊ីនប្រអប់លេខពង ABS ប្រព័ន្ធក្រោមតួ body control ហើយមាន reset function ដល់3មុខដែរហើយតម្លៃធូរមែនតើអ្នកគ្នាអាចតាក់ទង admin បានលេខទូរស័ព្ទលើវីដេអូនេះអរគុណច្រើនមែនតើបើចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃ admin ផង subscribe channel របស់ពួកយើង link ក្រោមវីដេអូនេះអរគុណច្រើនមែនតើជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ